គមន៍ចូលមកកាន់ page Food House Channel YouTube Food House សូមអរគុណជាអាណែកចំពោះការ like share និង subscribe YouTube និង page របស់នាងខ្ញុំថ្ងៃនេះនាងខ្ញុំសូមជូននៅមុខម្ហូបមួយដែលគេនិយមធ្វើជាទូទៅគឺសម្លម្ជូរប៉េងប៉ោះក្រអៅឈូកឬដែលពាក្យសាមញ្ញដែលគេតែងហៅជាញឹកញាប់គឺសម្លម្ជូរយួនតែយើងក៏អាចហៅថាសម្លម្ជូរប៉េងប៉ោះក្រអៅឈូកបានដូចគ្នាដែរគ្រឿងផ្សំមានត្រីរ៉ស់នាងខ្ញុំយកត្រីរ៉ស់ប្រហែលជា7ឬ8ខាំលាងទឹកឲ្យស្អាតកាត់ជាកង់កង់ទុកមកដកលើចានមួយទៅបន្លែមានក្រអៅឈូកយើងត្រូវកោសក្រអៅឈូកឲ្យស្អាតរួចហើយកាត់ជាកង់កង់សកវាឲ្យស្អាតមករួចដាក់ត្រាំទឹកសិនហើយយើងយកចង្កឹះឬស្អីដែលយើងមូរដើម្បីឲ្យអស់សរសៃឈូកត្រឡាចចិតឲ្យស្អាតចាត់កាត់ជាកង់កង់ធំឬតូចតាមការចូលចិត្តប៉េងប៉ោះលាងទឹកឲ្យស្អាតពុះជា4ឬជា6តាមការចូលចិត្តរបស់យើងម្នាស់យើងចាត់ពុះវាជាស្ដើងចាត់វាស្ដើងទៅតាមការចូលចិត្តរបស់យើងហើយមានខ្ទឹមសចិញ្ច្រាំឲ្យម៉ត់ទុកមកដប់ទៅរំដេងលាងឲ្យស្អាតកាត់ជាដុំរំដេងខ្ញុំប្រើប្រហែលជាពាក់កណ្ដាលហ្នឹងរំដេងលាងឲ្យស្អាតកាត់ជាដុំតូចបន្ទះតូចជីមានជីស្លឹកវែងឬក៏ជីរណាជីនាងវងមកអមស្រែលឹកខ្ទឹមបន្តិចយើងលាងឲ្យស្អាតរួចឯហាន់តូចដាក់ចានមួយផ្សេងវិធីធ្វើដំបូងយើងយកត្រីដែលយើងបានហាន់កង់រួចជាស្រេចយកទៅចៀនសិនចៀនឲ្យទុកមកដប់សិនបន្ទាប់មកយើងយកឆ្នាំងដាក់ទឹកដើម្បីស្លយើងប្រមាណទឹកដែលយើងចង់បាននឹងបន្លែដែលយើងស្លតិចឬច្រើនទឹកពុះរួចយើងអាចយកខ្ទឹមសដែលយើងចិញ្ច្រាំរួចតែបន្តិចដាក់បង់ចូលក្នុងទឹកនិងអំបិលបន្តិចទៅ1ស្លាបព្រាកាហ្វេដាក់ដើម្បីកុំឲ្យឆ្អាបរួចហើយយើងបង់ត្រីដែលយើងចៀនរួចចូលបង់ត្រីចៀនរួចចូលរួចហើយយើងដាក់ពេលដែលទឹកពុះខ្ជូលទើបយើងដាក់ទឹកត្រីប្រហែលជា2ស្លាបព្រាបាយបានហើយយើងដាក់នេះបន្លែដែលយើងធ្វើទាំងអស់ហ្នឹងយើងដាក់ក្រអៅឈូកត្រឡាចម្នាស់មុនយើងដាក់ចូលទៅឲ្យពុះប្រហែលជា2ពុះវាផុយល្មមវាឆ្អិនរួចហើយទើបយើងដាក់រំដេងដែលយើងនេះដែលយើងកាត់តូចដាក់ចូលទៀតទៅរំដេងហ្នឹងហើយយើងដាក់ស្ករបន្តិចដាក់អំពិលទុំជ្រុំអំពិលទុំហើយយើងដាក់ប៉េងប៉ោះចូលទៅយើងជ្រុំអំពិលទុំភ្លក់មើលទៅតាមជូរដែលយើងចូលចិត្តដែលយើងចង់បានអ្នកខ្លះចង់ជូរជ្រះអ្នកខ្លះជូរតិចរួចហើយខ្ទឹមសដែលយើងចិញ្ច្រាំច្រើនហ្នឹងយើងបំពងយើងត្រូវបំពងយកមកចាក់ទៅក្នុងសម្លដែលយើងឆ្អិនរួចស្រេចហ្នឹងយើងបិទភ្លើងយើងចាក់ទៅហើយពងមាន់2ហ្នឹងយើងគោះដាក់ទៅក្នុងសម្លរួចហើយនេះមកអមស្លឹកដែលគ្រឿងស្លឹកជីនាងវងជីបារាំងជីស្លឹកវែងអស់ហ្នឹងមកអមហ្នឹងដែលយើងហាន់រួចយើងដាក់បង់ទៅក្នុងសម្លពេលដែលឆ្អិនហើយនេះជាការស្រេចហើយដូច្នេះយើងនាំគ្នាទៅអនុវត្តទាំងអស់គ្នាតោះបើយើងនិយាយអញ្ចឹងយើងស្ដាប់មិនសូវបានតោះទៅមើលនឹងការធ្វើទាំងអស់គ្នាតោះ
។